ដើម្បីទទួលបានព័ត៌មានភ្លាមៗលោកអ្នកគ្រាន់តែជួយចុច like ហើយចុច subscribe បន្ទាប់មកចុចលើរូបកណ្ដឹងហើយចុចលើពាក្យថា all តំណាងសហជីពថាការប្រកាសផ្អាកនាំទំនិញកាត់ដេរពីកម្ពុជាបន្ថែមការព្រួយបារម្ភទ្វេដងអំពីជីវភាពកម្មករស្ថានទូតអាមេរិកនៅកម្ពុជាថាវិធានការទប់ស្កាត់មិនឲ្យជនជាតិអាមេរិកមកកម្ពុជាដោយសារជំងឺ COVID-19 គ្មានភាពច្បាស់លាស់រួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុតសូមជូនព័ត៌មានទាំងនេះពិស្ដាបាទរដ្ឋាភិបាលកម្ពុជាសម្រេចបិទព្រំដែនជាមួយប្រទេសវៀតណាមជាបណ្ដោះអាសន្នក្រោយពេលរដ្ឋាភិបាលវៀតណាមបានបិទច្រកព្រំដែនសំខាន់ជាមួយកម្ពុជានិងហាមឃាត់ការធ្វើដំណើរចូលប្រទេសវៀតណាមពីសំណាក់ជនបរទេសវិធានការតឹងរ៉ឹងមិនធ្លាប់មានរវាងកម្ពុជានិងវៀតណាមនេះធ្វើឡើងក្នុងបរិបទនៃការរីករាលដាលជំងឺរលាកផ្លូវដង្ហើមប្រភេទថ្មី COVID-19 បាទពីរដ្ឋធានី Washington អ្នកស្រីខែសំណងមានសេចក្តីរាយការណ៍អំពីរឿងនេះក្រសួងការបរទេសកម្ពុជាប្រកាសថាការធ្វើដំណើរចូលកម្ពុជាដោយពលរដ្ឋវៀតណាមនិងការធ្វើដំណើរចូលវៀតណាមដោយពលរដ្ឋកម្ពុជាទោះជាតាមផ្លូវគោកផ្លូវទឹកឬផ្លូវអាកាសក៏ដោយនឹងត្រូវផ្អាកទាំងអស់ចាប់ពីម៉ោង 11:59 នាទីយប់នៅថ្ងៃទី 20 ខែមិនិនាតទៅក្រសួងស្នើឲ្យអាជ្ញាធរវៀតណាមជូនដំណឹងដល់ពលរដ្ឋរបស់ខ្លួនកុំឲ្យធ្វើដំណើរមកកម្ពុជាតាមគ្រប់មធ្យោបាយនៅក្នុងលិខិតផ្ញើជូនស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាដែលត្រូវបានផ្សព្វផ្សាយជាសាធារណៈនៅថ្ងៃទី 19 ខែមិនិនាក្រសួងការបរទេសកម្ពុជាអះអាងថាវិធានការនេះមានគោលបំណងការពារការឆ្លងរាលដាលជំងឺ COVID-19 និងដើម្បីបញ្ជៀសការលំបាកចំពោះពលរដ្ឋវៀតណាមនិងពលរដ្ឋកម្ពុជាដែលតម្រូវឲ្យបង្ខាំងខ្លួននៅដាច់ពីគេក្រោយបានធ្វើដំណើរពីកម្ពុជាចូលទៅប្រទេសវៀតណាមទោះជាយ៉ាងណាក្រសួងការបរទេសបញ្ជាក់ថាវិធានការនេះមិនត្រូវបានអនុវត្តចំពោះពលរដ្ឋវៀតណាមនិងពលរដ្ឋកម្ពុជាដែលកាន់លិខិតឆ្លងដែនការទូតនិងផ្លូវការនោះឡើយជាមួយគ្នានេះរដ្ឋាភិបាលកម្ពុជាស្នើឲ្យអាជ្ញាធរមូលដ្ឋាននៃប្រទេសទាំងពីរធ្វើការរួមគ្នាដើម្បីសម្របសម្រួលនិងធានាថាការដឹកជញ្ជូនទំនិញឆ្លងកាត់ព្រំដែនរួមអាចធ្វើទៅបានដោយគ្មានការរាំងស្ទះម្យ៉ាងវិញទៀតប្រសិនបើមានពលរដ្ឋកម្ពុជាណាម្នាក់ត្រូវបានដាក់ឲ្យនៅដាច់ដោយឡែកពីគេក្នុងប្រទេសវៀតណាមក្រសួងការបរទេសស្នើសុំឲ្យអាជ្ញាធរវៀតណាមជួយសម្រួលក្នុងការធ្វើមាតុភូមិនិវត្តន៍ដល់ពលរដ្ឋកម្ពុជាទាំងនោះវិញផងដែរក្រៅពីក្រសួងការបរទេសក្រសួងមហាផ្ទៃក៏បានចេញសេចក្តីណែនាំដល់មន្ត្រីនគរបាលនិងអាជ្ញាធរគ្រប់ជាន់ថ្នាក់ឲ្យអនុវត្តតាមវិធានការនេះដូចគ្នាដោយសារនេះជាបញ្ជាចេញពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់មិនពេញចិត្តឡើយចំពោះរដ្ឋាភិបាលវៀតណាមដែលសម្រេចបិទច្រកព្រំដែនជាមួយកម្ពុជាដោយមិនបានជូនដំណឹងដល់ភាគីកម្ពុជាលោកបានដាក់បញ្ជាតាមខ្សែអត្ថសម្លេងទៅមន្ត្រីពាក់ព័ន្ធទាំងអស់ឲ្យដាក់ចេញនូវវិធានការបិទច្រកព្រំដែនជាមួយវៀតណាមវិញលោកបញ្ជាក់ថានេះមិនមែនជាការសងសឹកនោះទេប៉ុន្តែជាសិទ្ធិការពារសុវត្ថិភាពជូនពលរដ្ឋកម្ពុជាដោយអ្វីដែលវៀតណាមកំពុងតែធ្វើនោះដែរគាត់បិទចែកតោភាគីយើងមិនបានសងសឹកចំពោះវៀតណាមទេក៏ប៉ុន្តែយើងយោគយល់ចំពោះប្រជាជនវៀតណាមមិនចង់ឲ្យទៅជាប់បំរាមវៀតណាមចេញពីប្រទេសវៀតណាមចូលវៀតណាមវិញបានចូលទៅជាប់ការដាក់បំរាម14ថ្ងៃហើយបើមិនព្រមចូលទៅទេនៅស្រុកខ្មែរគឺនៅខុសច្បាប់អាហ្នឹងគឺជាចំណុចដែលត្រូវអនុវត្តហើយបំរាមនេះនឹងត្រូវធ្វើរហូតដល់វៀតណាមលើកបំរាមចេញតែម្ដងអាហ្នឹងគឺដើម្បីយើងដោះស្រាយបញ្ហាជាមួយគ្នាអានឹងគឺសូមឲ្យគ្រប់ទីកន្លែងទាំងអស់ទទួលយកទៅអនុវត្តជាពិសេសគឺបណ្ដាខេត្តហើយនឹងនគរបាលនៅតាមច្រកព្រំដែនគយនៅតាមច្រកព្រំដែនគឺត្រូវអនុវត្តនៅការកាត់ផ្ដាច់កុំឲ្យមានការឆ្លងទៅឆ្លងមកនៅក្នុងរយៈពេលដែលវៀតណាមអនុវត្តនេះជាវិធានការតឹងរ៉ឹងមិនធ្លាប់មានដែលលោកហ៊ុនសែនបានដាក់ចេញចំពោះវៀតណាមដែលជាអ្នកលើកបន្ទប់លោកឲ្យកាន់តំណែងជាមេដឹកនាំកម្ពុជាតាំងពីដើមទសវត្សរ៍ទី80មកនោះទោះជាយ៉ាងណាវិធានការនេះទំនងជាលោកធ្វើឡើងដោយសារតែកលៈទេសៈតម្រូវប៉ុណ្ណោះពីព្រោះរដ្ឋាភិបាលវៀតណាមបានបិទច្រកព្រំដែនអន្តរជាតិជាមួយកម្ពុជារួចទៅហើយវៀតណាមក៏បានផ្អាកការផ្ដល់ទិដ្ឋាការដល់ជនបរទេសផងដែរជាពិសេសគឺវៀតណាមបានតម្រូវឲ្យនៅដាច់ដោយឡែកពីគេរយៈពេល14ថ្ងៃចំពោះអ្នកធ្វើដំណើរពីប្រទេសអាស៊ានរួមទាំងជនជាតិវៀតណាមទាំងឡាយណាដែលវិលត្រឡប់ចូលប្រទេសវៀតណាមវិញវិធានការរដ្ឋបတ်ការធ្វើដំណើររបស់អាជ្ញាធរវៀតណាមនេះបានចូលជាធរមានតាំងពីថ្ងៃទី 18 ខែមិនិនាមកម្ល៉េះអាស៊ីសេរីមិនទាន់អាចតាក់ទងមន្ត្រីស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាដើម្បីសុំការឆ្លើយតបជំវិញវិធានការបិទច្រកព្រំដែនរបស់អាជ្ញាធរកម្ពុជានេះបាននៅឡើយទេគិតត្រឹមម៉ោង
ម៉ោងផ្សាយនេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតមាសនេះមានប្រសាសន៍ថាទង្វើរបស់រដ្ឋាភិបាលវៀតណាមបង្ហាញថាប្រទេសនេះគិតគូរអំពីសុខភាពរបស់ប្រជាពលរដ្ឋគេជាធំទោះជាយ៉ាងណាលោកថាតាមរយៈការបិទព្រំដែនដោយមិនបានប្រាប់ជាមុននោះថ្នាក់ដឹកនាំកម្ពុជាគួរតែយល់ច្បាស់ហើយថាវៀតណាមនៅតែមើលស្រាលកម្ពុជានិងខ្វះភាពស្មោះត្រង់ក៏ប៉ុន្តែលោកថារដ្ឋាភិបាលកម្ពុជាក៏មិនអាចបញ្ចេញប្រតិកម្មខ្លាំងពេកដែរពីព្រោះកម្ពុជារស់ពឹងផ្អែកលើទំនិញរបស់វៀតណាមមួយភាគធំតាមបិទព្រំដែននេះបើយើងបិទទាំងពាណិជ្ជកម្មទៀតគឺខ្មែរយើងនៅរកគ្រោះធ្ងន់ជាងគេបាទព្រោះយើងអត់មានផលិតអីបានទេអញ្ចឹងយើងនឹងត្រូវខ្វះខាតនៅសម្ភារៈរបស់ប្រើប្រាស់អញ្ចឹងវានឹងអាចធ្វើឲ្យទំនិញក្នុងប្រទេសកម្ពុជានឹងឡើងថ្លៃបាទអញ្ចឹងអ្វីដែលជាការឆ្លើយតបរបស់រដ្ឋាភិបាលកម្ពុជាគឺសំស្របមួយយើងទៅឆ្លើយតបឲ្យសមប្រយោជន៍បើកាលណាយើងទៅស្នើវ៉ាទៅគេទាំងសម្រោលហើយយើងទឹកទាំងអស់គឺកម្ពុជានេះដែលអ្នកត្រូវរងគ្រោះបាទព្រោះយើងនាំចូលពីច្រើនគិតត្រឹមយប់ថ្ងៃទី18ខែមីនាក្រសួងសុខាភិបាលបានរកឃើញករណីអ្នកផ្ទុកជំងឺ COVID-19 ចំនួន37អ្នកហើយនៅកម្ពុជាក្នុងនោះមានពលរដ្ឋខ្មែរចំនួន24អ្នកនិងបរទេសចំនួន13អ្នកក្នុងចំណោមពលរដ្ឋខ្មែរដែលកើតជំងឺ COVID-19 នោះមាន21អ្នកដែលជាអ្នកបានទៅចូលរួមពិធីសាសនានៅប្រទេសម៉ាឡេស៊ីកាលពីចុងខែកុម្ភៈកន្លងទៅក្រសួងសុខាភិបាលអះអាងថាករណីជំងឺ COVID-19 នៅកម្ពុជាសុទ្ធតែជាករណីនាំចូលហើយមកដល់ពេលនេះក្រសួងពុំទាន់រកឃើញភស្តុតាងថាមានការឆ្លងជំងឺនេះនៅក្នុងសហគមន៍នៅឡើយទេទោះជាយ៉ាងណាក្រសួងបញ្ជាក់ថាលទ្ធភាពនៃការឆ្លងជំងឺនេះនៅក្នុងសហគមន៍អាចនឹងកើតមានឡើងហើយក្រសួងបន្តអំពាវនាវដល់ពលរដ្ឋទាំងអស់ឲ្យថែរក្សាអនាម័យដៃខ្លួនប្រាណចំណីអាហារនិងបរិស្ថានជុំវិញខ្លួនឲ្យបានជាប់ជាប្រចាំចា៎នេះខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីដើម្បីជួយទប់ស្កាត់ការរីករាលដាលនៃវីរុសកូវីដ -19 ដែលបណ្ដាលឲ្យមានជំងឺ COVID-19 នេះពេលនេះក្រុមការងារអាស៊ីសេរីយើងខ្ញុំកំពុងផ្លាស់ប្ដូររបៀបធ្វើការដោយផ្សាយចេញពីទីលំនៅរៀងៗខ្លួនជាបណ្ដោះអាសន្នមួយរយៈពេលសិនបាទនេះគឺជាវិធានការមួយក្នុងការកាត់បន្ថយការជួបជុំមនុស្សច្រើននៅការិយាល័យធំអាស្រ័យហេតុនេះយើងខ្ញុំសូមអភ័យទោសទុកជាមុនប្រសិនបើមានការរអាក់រអួលខ្លះៗក្នុងការផ្សាយរបស់យើងនាដំណាក់កាលនេះហើយក្នុងរយៈពេលនេះដែរយើងខ្ញុំក៏សូមផ្អាកកម្មវិធីផ្សាយទូរទស្សន៍រយៈពេល30នាទីជាបណ្ដោះអាសន្នសិនក៏ប៉ុន្តែសម្រាប់កម្មវិធីវិទ្យុវិញយើងនៅរក្សាដដែលហើយផ្សាយ2ម៉ោងក្នុងមួយថ្ងៃដដែលគឺពេលយប់ពីម៉ោង7ដល់7:30នាទីដល់ម៉ោង8:30នាទីហើយពេលព្រឹកពីម៉ោង5:30នាទីដល់ម៉ោង6:30នាទីយើងសង្ឃឹមថាយើងនឹងវិលមកផ្សាយកម្មវិធីធម្មតាឡើងវិញនាពេលឆាប់ៗខាងមុខនេះហើយឆ្លៀតឱកាសនេះដែរខ្ញុំបាទក៏សូមជូនពរដល់លោកអ្នកនាងកញ្ញាព្រមទាំងក្រុមគ្រួសារឲ្យបានជៀសផុតពីដំណាក់កាលប្រឈមជាសកលចំពោះមុខនេះបាទលោកនាងកញ្ញាជាទីមេត្រីអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងទំនាក់ទំនងអន្តរជាតិមើលឃើញថាវៀតណាមបានបិទព្រំដែនកម្ពុជាមុនកម្ពុជាបិទច្រកទាំងអស់របស់វៀតណាមនេះជាការបង្ហាញថាសម្ព័ន្ធភាព10000ឆ្នាំរបស់កម្ពុជាវៀតណាមកំពុងប្រេះឆាហើយជាការបញ្ជាក់ថាទំនាក់ទំនងវៀតណាមនិងកម្ពុជាជាទំនាក់ទំនងមិនស្មោះត្រង់ឡើយបាទតើការបិទព្រំដែនកម្ពុជាវៀតណាមនេះអ្នកណាជាអ្នកខាតបង់ហើយថាតើកម្ពុជាត្រូវពង្រឹងខ្លួនបែបណាបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍មួយអំពីបញ្ហានេះជាមួយអ្នកជំនាញផ្នែកនេះនៅពេលបន្តិចទៀតនេះបាទសូមអរគុណបាទតំណាងសហជីពកម្មករថាការប្រកាសផ្អាកនាំទំនិញកាត់ដេរពីកម្ពុជាទៅកាន់ទីផ្សារអឺរ៉ុបនិងទីផ្សារនៃសហរដ្ឋអាមេរិកបន្ថែមការព្រួយទ្វេដងអំពីស្ថានភាពការងារនិងជីវភាពរបស់កម្មករនិយោជិតរោងចក្រកាត់ដេរនៅទូទាំងប្រទេសខណៈពិភពលោកកំពុងតែរងផលប៉ះពាល់អំពីជំងឺ COVID-19 បាទលោកមួងណារ៉េតមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ប្រធានសហភាពសហជីពកម្ពុជាលោករងឈុនថ្លែងប្រាប់អាស៊ីសេរីនៅថ្ងៃទី19ខែមីនាថាស្ថានភាពការងារនិងជីវភាពរបស់កម្មករនិយោជិតកំពុងតែជួបប្រទះនឹងបញ្ហាលំបាកស្រាប់ទៅហើយនៅពេលដែលរោងចក្រជាច្រើនបានព្យួរការងារកម្មករនិយោជិតដោយសារតែម្ចាស់រោងចក្រទាំងនោះអះអាងថាខ្វះវត្ថុធាតុដើមផលិតព្រោះកម្ពុជាពឹងពាក់ស្ទើរតែទាំងស្រុងទៅលើប្រទេសចិនក្នុងការនាំចូលវត្ថុ
ធាតុដើមនោះក៏ប៉ុន្តែអ្វីដែលរឹតតែបង្កើនការព្រួយបារម្ភថែមទៀតនោះគឺពេលនេះមានវត្ថុធាតុដើមដឹកមកពីចិនបណ្ដាទៅហើយបើទោះបីជាតិចតួចស្រួយស្ដាងយ៉ាងណាក្តីតែបែរជាទទួលដំណឹងថាខាងសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកប្រកាសផ្អាកទំនិញកាត់ដេរពីកម្ពុជាទៅទីផ្សាររបស់ប្រទេសទាំងនោះទៅទៀតដោយសារតែវិបត្តិមេរោគកូវីដ -19 ថ្មីឬក៏ COVID-19 ប្រតិកម្មរបស់ប្រធានសហភាពសហជីពកម្ពុជាដែលតំណាងគណៈកម្មការនយោជិតរាប់សែននាក់នេះធ្វើឡើងក្រោយវិទ្យុ AFE នៅថ្ងៃនេះបានដកស្រង់សម្ដីមន្ត្រីជាន់ខ្ពស់នៃសមាគមរោងចក្រកាត់ដេរកម្ពុជាដែលលើកឡើងអំពីការផ្អាកការបញ្ជាទិញមួយរយៈអគ្គលេខាធិការរងនិងជាអ្នកនាំពាក្យសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាក់លោកកាំងម៉ូនីកាប្រាប់បណ្ដាញសារព័ត៌មានក្នុងស្រុកនោះថាអ្នកកំងទិញសម្លៀកបំពាក់ពីកម្ពុជាមួយចំនួនបានជូនដំណឹងមកខាងរោងចក្រកាត់ដេរនៅកម្ពុជាដោយស្នើសុំផ្អាកការដឹកជញ្ជូនទំនិញវាយនភ័ណ្ឌនៃវិស័យកាត់ដេរទៅកាន់ទីផ្សារអឺរ៉ុបនិងសហរដ្ឋអាមេរិកសិនដោយសារតែឥទ្ធិពលនៃការរាតត្បាតពាសពេញពិភពលោកនៃជំងឺ COVID-19 នេះអាស៊ីសេរីមិនទាន់អាចសុំការបំភ្លឺពីលោកកាំងម៉ូនីកាជាមួយរឿងនេះបាននៅឡើយទេនៅថ្ងៃទី19ខែមីនានេះក៏ប៉ុន្តែទើបតែ3ថ្ងៃមុននេះសមាគមរោងចក្រកាត់ដេរនៅកម្ពុជាឬជីម៉ាក់នេះទើបតែប្រកាសព័ត៌មានអរគុណអ្នកបញ្ជាទិញទាំងអស់ដែលបញ្ជាទិញផលិតផលធ្វើដំណើរពីកម្ពុជាដែលមានទំហំទឹកប្រាក់លើសពី$1,200 លានក្នុងឆ្នាំ2019កន្លងទៅសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅការនាំចេញផលិតផលធ្វើដំណើរនេះថាជាភាពសម្បើមមួយផលិតផលធ្វើដំណើរទាំងនេះប្រហែល 80% នាំចេញទៅទីផ្សារអាមេរិកតែទោះជាយ៉ាងនេះក្តីការប្រកាសជោគជ័យខ្លាំងនេះគឺមានតែលើផលិតផលធ្វើដំណើរប៉ុណ្ណោះសមាគមរោងចក្រកាត់ដេរនៅកម្ពុជាមិនបានបញ្ជាក់អំពីស្ថានភាពនៃការនាំចេញផលិតផលទូទៅនៃវិស័យរោងចក្រកាត់ដេរស្បែកជើងនិងសម្លៀកបំពាក់នោះឡើយក៏ប៉ុន្តែប្រធានសមាគមរោងចក្រកាត់ដេរនៅកម្ពុជាលោកខិនលូកាលពីចុងឆ្នាំ2019ធ្លាប់លើកឡើងអំពីការព្រួយបារម្ភរបស់ថៅកែរោងចក្រដោយសារតែការបញ្ជាទិញបានថយចុះប្រមាណ$600 លានក្នុងរយៈពេល6ខែដើមឆ្នាំ2019នោះផលិតផលធ្វើដំណើរនេះទៀតសោតក៏ស្ថិតនៅក្នុងប្រភេទនៃមុខទំនិញដែលសហភាពអឺរ៉ុបនឹងយកពន្ធដែរចាប់ពីថ្ងៃទី12ខែសីហាឆ្នាំ2020នេះដោយសារតែសហភាពអឺរ៉ុបដាក់ទណ្ឌកម្មរបបក្រុងភ្នំពេញរឿងរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរលោករងឈុនថាអ្វីដែលគួរឲ្យព្រួយបារម្ភខ្លាំងបំផុតនោះគឺភាពខ្វះដំណោះស្រាយនៅចំពោះមុខជាពិសេសនៅក្នុងពេលដែលការរាតត្បាតនៃជំងឺ COVID-19 កាន់តែរីករាយសាយភាយគ្រប់ទិសទីនិងភាពមិនច្បាស់លាស់ថាតើពេលណានឹងបានស្បាយពីបញ្ហានេះចឹងយើងឃើញថាវាត្រូវការរយៈពេលវែងទៀតដែលយើងមើលឃើញថាវាមានបញ្ហាធ្ងន់ធ្ងរហើយវិធីដែលដោះស្រាយនៅចំពោះមុខយើងមើលមកដល់ពេលនេះហាក់បីដូចជារដ្ឋាភិបាលអត់មានវិធីជាក់លាក់ចំពោះបងប្អូនកម្មការនីនៅឡើយទេនៅពេលដែលបាត់បង់កម្មជាសហភាពសហជីពកម្ពុជាដែលមានលោករងឈុនជាប្រធាននេះកាលពីថ្ងៃទី18ខែមីនាបានស្នើជាច្រើនចំណុចសូមឲ្យស្ថាប័នពាក់ព័ន្ធយកចិត្តទុកដាក់លើបញ្ហាជីវភាពនិងសុខុមាលភាពរបស់កម្មករនិយោជិតជាពិសេសការបង្ការការឆ្លងជំងឺនេះដល់ពួកគាត់ព្រោះសហភាពសហជីពកម្ពុជាមើលឃើញអំពីភាពមិនយកចិត្តទុកដាក់លើបញ្ហានេះក្នុងចំណោមចំណុចទាំងនោះសហភាពសហជីពកម្ពុជាស្នើឲ្យរដ្ឋាភិបាលគួរឲ្យកម្មករនិយោជិតបានឈប់សម្រាកពីការងារមួយរយៈពេលសិនដោយរក្សាប្រាក់ឈ្នួលបើការរាតត្បាតនៃមេរោគកូវីដ -19 ថ្មីឬក៏ COVID-19 នេះមិនថមថយខាងសមាគមរោងចក្រកាត់ដេរឯណោះនៅថ្ងៃទី19នេះបានចេញសេចក្តីថ្លែងការណ៍បដិសេធការលើកឡើងរបស់សហភាពសហជីពកម្ពុជាដែលថាថៅកែរោងចក្រនិងសហគ្រាសភាគច្រើនមិនបានប្រើវិធីបង្ការនិងប្រឆាំងទប់ស្កាត់មេរោគកូវីដ -19 ថ្មីនេះប៉ុន្តែសមាគមរោងចក្រកាត់ដេរមិនបានឆ្លើយតបទៅនឹងសំណើសុំឲ្យកម្មករឈប់សម្រាកពីការងារមួយរយៈដោយរក្សាប្រាក់ឈ្នួលនោះទេថ្មីនេះរបបក្រុងភ្នំពេញបានដាក់ចេញនូវវិធានការមួយចំនួនដែលខ្លួនអះអាងថាអាចជួយដោះស្រាយបញ្ហាកម្មករដែលប្រឈមនឹងភាពអត់ការងារធ្វើដោយសារតែរោងចក្របិទទ្វារនោះវិធានការទាំងនោះរួមមានការបន្តបើកប្រាក់ឈ្នួល 60% ឲ្យកម្មករនិយោជិតជាដើមក៏ប៉ុន្តែខាងតំណាងសហជីពនិងអ្នកឃ្លាំមើលសង្គមថាវិធានការទាំងនេះគ្រាន់តែជាវិធីដោះទាល់តែប៉ុណ្ណោះគឺគ្មានប្រសិទ្ធភាពនោះទេព្រោះកម្ពុជាកំពុងប្រឈមនឹងវិបត្តិផ្ទួនគ្នាគឺវិបត្តិគ្មានវត្ថុធាតុដើមវិបត្តិជំងឺ COVID-19 និងវិបត្តិទណ្ឌកម្មរបស់សហភាពអឺរ៉ុបដែលដកការអនុគ្រពន្ធជាង$1,000 លានពីកម្ពុជាខ្ញុំបាទមួងណារ៉េតវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington
បាទមួយរយៈពេលចុងក្រោយនេះមានករណីមនុស្សដួលសន្លប់តាមទីសាធារណៈជាញឹកញាប់ក៏ប៉ុន្តែប្រជាពលរដ្ឋហាក់ដូចជាភ័យខ្លាចមិនហ៊ានចូលជួយដោយខ្លាចឆ្លងជំងឺ COVID-19 ពួកគេបានត្រឹមតែឈរមើលរីឯអ្នកខ្លះទៀតឈរថតពីចម្ងាយទៅវិញតើពលរដ្ឋគួរធ្វើយ៉ាងណានៅពេលជួបប្រទះបញ្ហាដូចនេះដើម្បីជួយសង្គ្រោះមនុស្សដួលសន្លប់បាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនាពេលបន្តិចទៀតនេះបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីមន្ត្រីជាន់ខ្ពស់នៃក្រសួងការពារជាតិអះអាងថាក្រសួងនៅតែមិនទាន់រកឃើញទាហានខ្មែរនិងទាហានចិនមានជំងឺ COVID-19 នៅឡើយទេក្នុងពេលដែលប្រទេសទាំងពីរកំពុងធ្វើលំហាត់សមយុទ្ធយោធាប្រចាំឆ្នាំរបស់ខ្លួននៅខេត្តកំពតអ្នកវិភាគទាមទាររដ្ឋាភិបាលកម្ពុជាធ្វើការដោយដំណាភៀបជុំវិញការត្រួតពិនិត្យសុខភាពលើកងទ័ពនៃប្រទេសទាំងពីរស្របពេលនៃការរីករាលដាលជាសកលនៃជំងឺ COVID-19 នេះបាទលោកហេងរស្មីមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington រដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបបាញ់មានប្រសាសន៍ថាប្រទេសចិននិងប្រទេសកម្ពុជាមានវិធីសាស្ត្រការពារច្បាស់លាស់ដើម្បីឲ្យកងទ័ពទាំងពីរជៀសផុតពីជំងឺ COVID-19 ក្នុងខណៈពេលដែលកំពុងធ្វើសមយុទ្ធយោធារួមគ្នានៅក្នុងខេត្តកំពតជាប់ព្រំដែនប្រទេសវៀតណាមលោកទៀបបាញ់បានបញ្ជាក់ថាកម្ពុជាបានធ្វើតេស្តឈាមរួចហើយក្នុងពេលកំពុងធ្វើសមយុទ្ធយោធានេះហើយមិនទាន់បានរកឃើញថាមានទាហានណាម្នាក់មានផ្ទុកជំងឺ COVID-19 នោះទេលោកនិយាយថាបើរកឃើញថាមានទាហានភាគីណាមួយមានផ្ទុកមេរោគ COVID-19 នេះសមយុទ្ធយោធានេះមិនអាចធ្វើឡើងទៅបានទេគេធ្វើអស់ហើយមានឆ្ងល់មួយទៀតមិនមែនតែចេះការពារទៅអ្នកបតីទេទីទឹកខ្លួនឯងគេក៏ចេះការពារដែរណាខ្ញុំបានទេមិនបានធ្វើអស់ហើយបាទប្រទេសកម្ពុជានិងប្រទេសចិនបានធ្វើសមយុទ្ធយោធានាមាសប្រចាំឆ្នាំលើកទី4ជាមួយនឹងប្រទេសកុម្មុយនីសចិនរយៈពេលចំនួន15ថ្ងៃនៅលើទឹកដីខេត្តកំពតជាប់ព្រំដែនប្រទេសវៀតណាមដែលកម្មវិធីនេះបានចាប់ផ្ដើមកាលពីថ្ងៃទី15ខែមីនាហើយគ្រប់នឹងបិទបញ្ចប់នៅចុងខែមីនាខាងមុខនេះសមយុទ្ធយោធាលើកនេះមានទាហានចិនប្រមាណ265នាក់និងទាហានខ្មែរប្រមាណជាង 3000 នាក់បានចូលរួមដោយប្រើអាវុធយុទ្ធភ័ណ្ឌទំនើបនិងបាញ់គ្រាប់ពិតផងដែរអ្នកតាមដានសង្គមមើលឃើញថាការធ្វើសមយុទ្ធយោធារវាងប្រទេសចិននិងកម្ពុជាលើកនេះអាចធ្វើឲ្យកងទ័ពទាំងពីរប្រឈមមុខនឹងការឆ្លងនៅជំងឺ COVID-19 ដែលកំពុងរាតត្បាតជាសកលអ្នកខ្លំមើលនយោបាយនិងសង្គមលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាលោកពិបាកនឹងសន្និដ្ឋានថាទាហាននៃប្រទេសទាំងពីរមានឆ្លងជំងឺ COVID-19 នោះលោកបញ្ជាក់ថាបើមើលពីលក្ខណៈបច្ចេកទេសក្នុងស្ថានភាពបែបនេះមិនសមធ្វើសមយុទ្ធយោធារួមគ្នាទេលោកបញ្ជាក់ថានៅក្នុងប្រទេសមួយចំនួនដូចជាប្រទេសអ៊ីរ៉ង់មានមន្ត្រីយោធានិងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលជាច្រើនអ្នកបានឆ្លងជំងឺ COVID-19 នេះរួចទៅហើយដូច្នេះលោកបារម្ភថាកងទ័ពកម្ពុជានិងចិនអាចប្រឈមមុខនឹងហានិភ័យនៃការឆ្លងជំងឺ COVID-19 ដោយសារតែការធ្វើសមយុទ្ធយោធារួមគ្នានេះយើងមកចប់ទុកពីដែលមកពីប្រទេសដែលវារងកំពុងតែយកដាក់ផងណាគឺពិតជាអត់ចង់ទៅឲ្យសម្បត្តិមកថាគេបាត់ទៅទៀតចឹងយើងមួយដែលមកពីដំណាក់តែនេះនៃការទុកការវិនិច្ឆ័យហើយសុខភាពដែលទទួលបាននេះបើសិនជាមកមានចម្លងមកផងដល់ជាពីគឺទុកទៅជាសំណាក់របស់កងទ័ពកម្ពុជាចង់តែបើសិនជាមានការឆ្លងអនុវិបត្តិដល់ប្រយោជន៍ជាបកដល់ទូទាប្រយោជន៍របស់ពួកគេបានការធ្វើសមយុទ្ធយោធានៅពេលនេះបានកើតមានឡើងជាលើកទី4ហើយចាប់តាំងពីឆ្នាំ2016រហូតមកដល់ឆ្នាំ2020ដែលសមយុទ្ធយោធាកន្លងទៅភាគីកម្ពុជាបានប្រកាសឲ្យដឹងថាមានរយៈពេល71ខែតែសម្រាប់ឆ្នាំ2020នេះមានរយៈពេលតែ2សប្តាហ៍ប៉ុណ្ណោះហើយមានលក្ខណៈទ្រង់ទ្រាយធំជាងសមយុទ្ធយោធាលើកមុនស្របពេលដែលប្រទេសចិនជាដើមចមនៃការផ្ទុះនៃជំងឺ COVID-19 ចាប់តាំងពីមានការ
ការផ្ទុះជាលើកដំបូងនៃមេរោគកូវីដ -19 ប្រភេទថ្មីឬ SARS-CoV-2 ដែលបង្កឲ្យកើតនៅជំងឺ COVID-19 នៅក្នុងទីក្រុងវូហានប្រទេសចិនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហាញភាពស្មោះស្ម័គ្រចាក់ទឹកមិនលិចជាមួយនឹងមហាមិត្តចិនរបស់លោកដោយបានធ្វើចំណាត់ការផ្ទុយពីប្រទេសនានានៅលើពិភពលោកក្នុងនោះរួមមានការជំនះមិនជលៀសប្រជាពលរដ្ឋខ្មែរចេញពីតំបន់នោះការធ្វើដំណើរទៅជួបមេដឹកនាំចិននិងការបិទជើងហោះហើរទៅកាន់ប្រទេសចិនជាដើមក្រោមហេតុផលសេដ្ឋកិច្ចមិត្តភាពនិងសីលធម៌ដែលធ្វើឲ្យលោកត្រូវបានប្រជាពលរដ្ឋចិនបញ្ជាថាជាបរិសុទ្ធសង្ហាដើរបញ្ច្រាស់ទិសលើពីនេះទៅទៀតលោកថែមទាំងបានហៅការសម្រេចចិត្តរបស់លោកថាជាការសម្រេចចិត្តមហាត្រឹមត្រូវនិងប្រាប់ដល់ប្រជាពលរដ្ឋឲ្យរងចាំអត់មើលលទ្ធផលនាពេលអនាគតដោយសារតែការសម្រេចចិត្តរបស់លោកយ៉ាងដូចនេះលោកហ៊ុនសែនថែមទាំងបានហៅអ្នករិះគន់របបរបស់លោកដែលមិនបានចេញបម្រាមបិទមិនឲ្យជនជាតិចិនចូលមកកម្ពុជានេះថាមិនសមជាជនជាតិខ្មែរទៀតអងខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីទន្ទឹមនឹងប្រទេសកម្ពុជាកំពុងតែល្អអូកល្អឿនជាមួយប្រទេសចិនដោយនៅតែអនុញ្ញាតឲ្យជនជាតិចិនចូលមកប្រទេសខ្មែរដោយសេរីនិងកំពុងតែធ្វើលំហាត់យោធាសមយុទ្ធយោធារួមគ្នានោះប្រទេសកម្ពុជាក៏បានដាក់បម្រាមបិទមិនឲ្យជនជាតិអាមេរិកចូលមកក្នុងទឹកដីប្រទេសកម្ពុជាដែរបាទតកតងដល់រឿងនេះស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាថារដ្ឋាភិបាលកម្ពុជាពុំបានផ្ដល់ព័ត៌មានលម្អិតអំពីបម្រាមមិនអនុញ្ញាតឲ្យជនជាតិអាមេរិកកាំងនិងជនបរទេសមកពីប្រទេស5ផ្សេងទៀតនៅអឺរ៉ុបនិងអេរ៉ង់ចូលទឹកដីកម្ពុជានោះឡើយស្ថានទូតបញ្ជាក់ថាបម្រាមរបស់កម្ពុជារយៈពេល30ថ្ងៃគឺចាប់តាំងពីថ្ងៃទី17មិនិនាមិនបានបញ្ជាក់ថាតើជនជាតិអាមេរិកកាំងដែលមានសិទ្ធិស្នាក់នៅឬធ្វើការនៅកម្ពុជាត្រូវគេអនុញ្ញាតឲ្យចូលទឹកដីកម្ពុជាដែរឬយ៉ាងណានោះឡើយស្ថានទូតបន្ថែមថាគោលនយោបាយដាក់អ្នកដំណើរដែលមានជំងឺ COVID-19 ឲ្យនៅដាច់ដោយឡែករបស់រដ្ឋាភិបាលកម្ពុជាគ្មានភាពច្បាស់លាស់ធ្វើឡើងមិនត្រឹមត្រូវនិងមានភាពមិនប្រកបប្រជាស្ថានទូតជូនដំណឹងដល់ពលរដ្ឋរបស់ខ្លួនឲ្យត្រៀមលក្ខណៈចំពោះការរឹតបន្តឹងការធ្វើដំណើរចូលទឹកដីកម្ពុជាជាពិសេសអ្នកដែលត្រូវដាក់ឲ្យនៅដាច់ដោយឡែកដោយសារមានជំងឺ COVID-19 ស្ថានទូតព្រមានថាក្នុងស្ថានភាពបែបនេះពួកគេអាចជួបប្រទះការលំបាកឬភាពខ្វះអនាម័យបង្កឡើងដោយការដាក់ឲ្យនៅដាច់ដោយឡែកនេះស្ថានទូតថាខ្លួនក៏បានទទួលសេចក្តីរាយការណ៍នានាដែរថាមានករណីរើសអើងឬការយាយីទៅលើជនបរទេសដែលមានជំងឺ COVID-19បាទលោកនាងកញ្ញាជាទីមេត្រីក្រមស្ត្រីបម្រើនៅផ្នែកសេវាកំសាន្តដូចជាក្លឹបកំសាន្តនិងការ៉ាអូខេជាដើមបានបាត់បង់ការងារភ្លាមនៅពេលដែលរដ្ឋាភិបាលប្រកាសការងារនៅពេលដែលរដ្ឋាភិបាលប្រកាសផ្អាកការងារក្នុងផ្នែកនេះដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ពួកគេស្នើដល់ភាគីពាក់ព័ន្ធជួយសម្រាលការលំបាកក្នុងជីវភាពនៅពេលដែលពួកគេបាត់បង់ការងារភ្លាមបែបនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនៅពេលបន្តិចទៀតនេះបាទសូមអរគុណបាទអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងទំនាក់ទំនងអន្តរជាតិមើលឃើញថាវៀតណាមបានបិទព្រំដែនកម្ពុជាមុនកម្ពុជាបិទច្រកទាំងអស់របស់ប្រទេសវៀតណាមនេះជាការបង្ហាញឲ្យឃើញថាសម្ព័ន្ធភាព10000ឆ្នាំរវាងកម្ពុជាវៀតណាមកំពុងប្រេះឆាហើយជាការបញ្ជាក់ថាទំនាក់ទំនងវៀតណាមនិងកម្ពុជាជាទំនាក់ទំនងមិនស្មោះត្រង់ឡើយតើការបិទព្រំដែនកម្ពុជាវៀតណាមនេះអ្នកណាជាអ្នកខាត់បងហើយថាតើកម្ពុជាត្រូវពង្រឹងខ្លួនបែបណាបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍អំពីរឿងនេះនាពេលបន្តិចទៀតនេះបាទសូមអរគុណបាទកសិករមួយចំនួននៅខេត្តភាគឦសានត្អូញត្អែរពីតម្លៃកសិផលធ្លាក់ចុះខ្លាំងនិងគ្មានទីផ្សារស្របពេលដែលអាជ្ញាធរវៀតណាមប្រកាសបិទច្រកព្រំដែនកម្ពុជាវៀតណាមដើម្បីទប់ទល់នឹងជំងឺ COVID-19 មន្ត្រីសង្គមស៊ីវិលស្នើឲ្យរដ្ឋាភិបាលប្រើកញ្ចប់ថវិកាជាតិទិញកសិផលពីប្រជាកសិករដើម្បីដោះស្រាយវិបត្តិសេដ្ឋកិច្ចនេះបាទពីរដ្ឋធានី Washington លោកសេកបណ្ឌិតមានសេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះដូចតទៅកសិកររស់នៅខេត្តស្ទឹងត្រែង
ត្រែងថ្លៃថាតម្លៃកសិផលធ្លាក់ចុះថ្លៃទ្វេដងនិងគ្មានទីផ្សារផលទៀតនោះបានរុញច្រានឲ្យជីវភាពរបស់ពួកគេធ្លាក់ចុះខ្លាំងនិងគ្មានប្រាក់បង្វិលសងម្ចាស់បំណុលពួកគេសង្កេតឃើញថានៅគ្រាដែលផ្ទុះជំងឺរលាកផ្លូវដង្ហើមថ្មី COVID-19 ក្នុងរយៈពេលប្រមាណខែចុងក្រោយនេះក្រុមឈ្មួញបានបញ្ចុះតម្លៃកសិផលនិងផ្អាកទិញកសិកររស់នៅស្រុកថ្លាបរបាត់ខេត្តស្ទឹងត្រែងលោកស្រីគោមសេងឲ្យដឹងនៅថ្ងៃទី19មីនាថាបច្ចុប្បន្នក្របស្វាយចន្ទទីចុះថោកខ្លាំងមានតម្លៃ 2,700 រៀលទៅ 3,000 រៀលខណៈតម្លៃធម្មតាចាប់ពី 6,000 រៀលដល់ 8,000 រៀលក្នុង1គីឡូក្រាមលោកស្រីថាគ្រួសារលោកស្រីបានខ្ចីប្រាក់ពីធនាគារជិត $10,000 ដើម្បីធ្វើដើមទុនដាំដើមស្វាយចន្ទទី10ហិកតាហើយមួយខែលោកស្រីត្រូវសងប្រាក់$400ទៅខាងធនាគារវិញលោកស្រីថានៅគ្រាដែលតម្លៃកសិផលធ្លាក់ថ្លៃបែបនេះបង្កផលប៉ះពាល់ដល់ជីវភាពគ្រួសារនិងគ្មានប្រាក់បង្វិលសងធនាគារវិញហើយមកទល់នឹងពេលនេះមិនទាន់ឃើញមានអាជ្ញាធររដ្ឋាភិបាលណាចុះជួយដោះស្រាយបញ្ហានេះនៅឡើយទេព្រោះថាមាន50នាក់ឈ្មោះមាន50នាក់មួយច្រា50នាក់អញ្ចឹងមានតែ2នាក់3នាក់ដែលទិញអញ្ចឹងណាតែនោះគេជប់ទិញអស់ហើយប៉ះពាល់បងដូចខ្ញុំហ្នឹងកំពុងតែឥឡូវហ្នឹងកំពុងតែខ្វះត្រូវបង់ធនាគារទៀតដល់ពេលលក់អត់ចេញអញ្ចឹងដឹងធ្វើម៉េចต้องប្រឈមមុខនឹង2,700នោះមិនដឹងថាមានអ្នកទិញអត់ទេប៉ុន្តែ2,700 3,000ហ្នឹងគេដាក់តម្លៃឲ្យទិញ 3,000 ប៉ុន្តែឈ្មោះតាពួកគេផ្អាកគេអត់ទិញទេកសិករម្នាក់ទៀតរស់នៅឃុំសាសឫស្សីស្រុកថ្លាបរបាត់ខេត្តស្ទឹងត្រែងលោកឋានវ៉ូនឲ្យដឹងថាការផ្ទុះជំងឺ COVID-19 គឺជាមូលហេតុធ្វើឲ្យតម្លៃកសិផលកាន់តែធ្លាក់ថ្លៃខ្លាំងបង្កឲ្យមានផលប៉ះពាល់ដល់ជីវភាពនិងកើតមានវិបត្តិសង្គមផ្សេងៗដូចជាធនាគាររឹបអូសទ្រព្យសម្បត្តិប្រជាពលរដ្ឋរត់ចោលស្រុកនិងធ្វើចំណាក់ស្រុកជាដើមលោកថាគ្រួសាររបស់លោកបានដាំស្វាយចន្ទទីទំហំ 3,000 ហិកតាអាចប្រមូលផលគ្រាប់ស្វាយចន្ទទីបានជាច្រើនតោននៅក្នុងមួយឆ្នាំហើយអាចលក់បានជាច្រើនពាន់ដុល្លារក៏ប៉ុន្តែឆ្នាំនេះគ្រាប់ស្វាយចន្ទទីចុះថោកខ្លាំងនិងគ្មានទីផ្សារលក់ចេញធ្វើឲ្យសេដ្ឋកិច្ចគ្រួសាររបស់លោកជួបការលំបាកឥឡូវលូគ្រប់គ្នាលូទាំងអស់អ្នកណាក៏លូដែរឆ្នាំនេះតំណែងធ្លាក់ចុះហើយកសិផលវាមិនសូវបានផលហើយទៅជាអតិបត្តិវិសាដែលអាចដោះស្រាយបានទៅរួចរដ្ឋាភិបាលលុបឲ្យដែលក្រុមហ៊ុនទិញកសិផលទាំងអស់ក្នុងប្រទេសនេះទិញស្តុកទុកឲ្យផងកុំឲ្យប្រជាពលរដ្ឋគ្នាដាច់ជើងដាច់ដៃពេកអាស៊ីស្រីតាក់ទងមន្ត្រីនាំពាក្យក្រសួងពាណិជ្ជកម្មលោកសឿងថៃនិងអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកគឹមសុភ័ក្រដើម្បីសុំការបំភ្លឺជុំវិញរឿងនេះក៏ប៉ុន្តែទូរស័ព្ទចូលច្រើនដងគ្មានអ្នកទទួលនៅថ្ងៃទី19ខែមីនាចំណែកអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានក៏មិនទាន់អាចតាក់ទងបានដែរនៅថ្ងៃដដែលនេះរីឯអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាដែលជាបកកណ្ដាលអំណាចលោកសុកអេសានមានប្រសាសន៍ថារដ្ឋាភិបាលកំពុងយកចិត្តទុកដាក់ដោះស្រាយរឿងនេះនិងបានបោះទុនមួយចំនួនជាមួយនឹងសមាគមស្រូវអង្ករដើម្បីទទួលទិញកសិផលពីកសិករមកស្តុកទុកសម្រាប់នាំចេញទៅលក់នៅក្រៅប្រទេសខ្ញុំយល់ថារដ្ឋាភិបាលមានលុយរាប់សិបលានដើម្បីឲ្យក្រុមហ៊ុនប្រមូលទិញក្រុមហ៊ុននេះដែរដូចជាអង្ករដូចជាស្រូវអីផ្សេងៗណាគឺថាមានគឺសមាគមស្រូវអង្កររបស់កម្ពុជាហ្នឹងគេទម្លាក់ទុនទៅឲ្យដើម្បីប្រមូលយកមកស្តុកទុកឃ្លាំងបានថ្មីនេះអាជ្ញាធរវៀតណាមបានប្រកាសបិទច្រកព្រំដែនកម្ពុជាវៀតណាមទាំងអស់ធ្វើឲ្យរាំងខ្ទប់ទំនិញចេញចូលគ្រប់ប្រភេទរវាងប្រទេសទាំងពីរក៏ប៉ុន្តែខាងភាគីកម្ពុជាបានស្នើឲ្យវៀតណាមសម្រួលដល់ការដឹកជញ្ជូនទំនិញចេញចូលរបស់ប្រទេសទាំងពីរឲ្យនៅដដែលក៏ប៉ុន្តែគេមិនទាន់ឃើញចម្លើយពីខាងភាគីវៀតណាមឆ្លើយថាយ៉ាងណានៅឡើយទេប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ុនពៅស្នើសុំឲ្យរដ្ឋាភិបាលគួរបញ្ចេញកញ្ចប់ថវិកាជាតិទិញកសិផលពីប្រជាកសិករយកមកស្តុកទុកដើម្បីដោះស្រាយវិបត្តិសង្គមនិងវិបត្តិសេដ្ឋកិច្ចដែលកំពុងផ្ទុះឡើងមកនេះលោកថាប្រជាកសិករកំពុងតែជួបគ្រោះធំនិងមានវិបត្តិសេដ្ឋកិច្ចធំធេងដែលទាមទាររដ្ឋាភិបាលដោះស្រាយបញ្ហានេះជាបន្ទាន់ដើម្បីសម្រាលការលំបាករបស់ពួកគេចឹងខ្ញុំគិតថារដ្ឋាភិបាលយើងគួរតែមានកញ្ចប់ថវិកាមួយសម្រាប់ឧបត្ថម្ភធនទៅដល់ប្រជាកសិករក្នុងស្រុកយើងផងដែរដូចជាហោគាត់ដាំស្វាយចន្ទទីចឹងបើផលិតផលគាត់ធ្លាក់ថ្លៃគួរតែយកថវិកាហ្នឹងឧបត្ថម្ភធនទៅចំណាយទៅលើការខាតរបស់គាត់ឬក៏ទិញផលិតផលរបស់គាត់ដើម្បីរកទីផ្សារជូនគាត់អាហ្នឹងជាចំណុចមួយដែលខ្ញុំគិតថាទូនាទីចាំបាច់រដ្ឋាភិបាលត្រូវធ្វើចំណុចហ្នឹងឲ្យខានបានកសិកររស់នៅតាមបណ្ដាខេត្តផ្សេងទៀតក៏ប្រឈមមុខ
នឹងកសិផលគ្មានអ្នកទិញនិងធ្លាក់ថ្លៃដូចគ្នានេះដែរដូចជានៅខេត្តក្រចេះរតនគិរីខេត្តព្រះវិហារមណ្ឌលគិរីនិងខេត្តត្បូងឃ្មុំជាដើមរដ្ឋធម្មនុញ្ញមាត្រា62ចែងថារដ្ឋយកចិត្តទុកដាក់ជួយដោះស្រាយមធ្យោបាយផលិតនិងការពារថ្លៃផលិតផលជូនកសិករការពារថ្លៃផលិតផលជូនកសិករសិប្បករនិងជួយរកទីផ្សារលក់កសិផលទាំងនោះខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីមួយរយៈពេលចុងក្រោយនេះមានករណីមនុស្សដួលសន្លប់តាមទីសាធារណៈជាញឹកញាប់ក៏ប៉ុន្តែប្រជាពលរដ្ឋហាក់ដូចជានាំគ្នាភ័យខ្លាចមិនហ៊ានចូលជួយដោយខ្លាចឆ្លងជំងឺ COVID-19 ពួកគេបានត្រឹមតែឈរមើលរីឯអ្នកខ្លះទៀតឈរថតពីចម្ងាយទៅវិញតើពលរដ្ឋគួរធ្វើយ៉ាងណានៅពេលជួបប្រទះបញ្ហាដូចនេះដើម្បីជួយសង្គ្រោះមនុស្សដួលសន្លប់បាទសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះនាពេលបន្តិចទៀតនេះបាទលោកនាងកញ្ញាជាទីមេត្រីអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយទំនាក់ទំនងអន្តរជាតិមើលឃើញថាវៀតណាមបានបិទព្រំដែនកម្ពុជាមុនកម្ពុជាបិទច្រកទាំងអស់របស់វៀតណាមនេះជាការបង្ហាញឲ្យឃើញថាសម្ព័ន្ធភាព10000ឆ្នាំកម្ពុជាវៀតណាមកំពុងប្រេះឆាហើយថាវាជាការបញ្ជាក់ថាទំនាក់ទំនងកម្ពុជាវៀតណាមជាទំនាក់ទំនងមិនស្មោះត្រង់នោះឡើយលោកអែមសវណ្ណារាឲ្យដឹងថាការបិទព្រំដែនកម្ពុជាវៀតណាមនេះក៏ជាការដាស់ស្មារតីកម្ពុជាដែរអំពីទំនាក់ទំនងកម្ពុជានិងប្រទេសផ្សេងទៀតដែលប្រទេសនីមួយៗគិតតែផលប្រយោជន៍របស់គេជាធំដូចជាប្រទេសចិនជាដើមបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលោកទីនសាការីយ៉ានិងលោកអែមសវណ្ណារាអំពីបញ្ហានេះដូចតទៅកម្ពុជានិងវៀតណាមបានបិទព្រំដែនហើយប៉ុន្តែភាគីវៀតណាមបានប្រកាសបិទច្រកមួយចំនួនរបស់កម្ពុជាភ្លាមៗខាងក្រសួងការបរទេសកម្ពុជាក៏ធ្វើលិខិតមួយទៅខាងវៀតណាមដែរពីការបិទព្រំដែនកម្ពុជាវៀតណាមនឹងហើយតើការដែលប្រកាសបិទព្រំដែនរវាងប្រទេសទាំងពីរនៅពេលនេះដោយសារតែបញ្ហា COVID-19 នេះលោកមើលឃើញបែបណាដែរបាទអ្នករងកម្ពុជាវៀតណាមកន្លងមកមានភាពល្អអើនហើយមានការសហការគ្នាបានល្អមានការជួបជុំគ្នាបានច្រើនប៉ុន្តែនៅពេលដែលជួបបញ្ហាការរាតត្បាតនៃវីរុស COVID-19 នេះយើងឃើញទៅទីវៀតណាមបានបិទព្រំដែនទាំងអស់ទៅគោកទៅទឹកអាកាសជាឯកតោភាគីនៅថ្ងៃទី18ហើយកម្ពុជាទើបតែឆ្លើយតបហើយនឹងចូលជាព័ត៌មាននៅយប់ថ្ងៃទី19នេះចាប់ពីម៉ោង00ទៅថ្ងៃទី20នឹងចូលជាព័ត៌មានហើយរងចាំការឆ្លើយតបពីភាគីវៀតណាមទើបមានការជជែកឬការគេហៅថាបើកដំណើរការឡើងវិញទៅជាការជជែកពីភាគីណាអានេះយើងឃើញថាឈានដល់ដំណាក់កាលនេះគឺថាការបិទឬការផ្ទៃខ្លាចនៃការរៀបបាពីវីរុស COVID-19 នេះគឺធ្វើឲ្យសមាជិកអាស៊ាននៅក្នុងប្រទេសកម្ពុជាវៀតណាមមានអាចจะเตรียมប្រកម្មខុសនៅក្នុងកិច្ចការដែលបន្តការទូតនិងកិច្ចការនយោបាយនិងសន្តិសុខដែលនៅក្នុងក្របខ័ណ្ឌក្រសួងស្ដំអាស៊ានដែលមានសហគមន៍នយោបាយសន្តិសុខមួយដែលជាសន្តិសុខសំខាន់ដែលបណ្ដារដ្ឋសមាជិកនឹងខំជ្រុំជ្រែងឬក៏ហៅថាពង្រឹងដើម្បីជំរុញសមាគមអាស៊ានទៅជាសហគមន៍ហើយដែលជាសហគមន៍បានក៏តែសសរស្តម្ភទាំង3បាទសសរស្តម្ភទាំង3របស់អាស៊ានយើងសហគមន៍នយោបាយសន្តិសុខសហគមន៍សង្គមបរិបទនិងសង្គមសេដ្ឋកិច្ចនេះអាចខ្លាយទៅជាសហគមន៍ហើយនឹងក្របខ័ណ្ឌអាស៊ានយើងឃើញតែមានសហគមន៍សេដ្ឋកិច្ចមួយទៀតដែលចាប់ផ្ដើមនៅឆ្នាំ2017តែអាចធ្វើទៅបានហើយមិនទាន់រលូនផងហើយយើងឃើញបញ្ហាប្រឈមវាកើតឡើងជាបន្តបាទបញ្ហាបិទព្រំដែននៅពេលនេះបើយើងមើលអំពីទំនាក់ទំនងកម្ពុជាចិនវិញទោះបីជាពិភពលោកគេបិទភ្ញៀវទេសចរចិនតាំងពីដើមปีមកតាំងពីការកើតឡើងនៃជំងឺ COVID-19 នេះគេបានប្រកាសផ្សេងៗប៉ុន្តែចំពោះកម្ពុជានៅបើកចំហសម្រាប់ចិនដដែលពេលយើងមើលអំពីទំនាក់ទំនងរវាងកម្ពុជាចិននិងកម្ពុជាវៀតណាមវិញគ្រាន់តែមានបញ្ហានេះវៀតណាមក៏បានបិទព្រំដែនកម្ពុជាយើងមើលអំពីទំនាក់ទំនងក្នុងពេលនេះលោកមើលឃើញបែបណាដែរបាទកម្ពុជានៅចំណុចចិត្តនៃវៀតណាមយើងឃើញថាកម្ពុជាចិនជាអ្នកញោមដៃថែបតែកម្ពុជានៅកម្ពុជាវៀតណាមគឺជាអ្នកញោមគេហៅថាពីអតីតកាលក្នុងទសវត្សរ៍80 មើលឆ្នាំអានឹងវារឹងមាំតែដល់លើហាក់ដូចជារង្គោះរង្គើ
មានលក្ខណៈជាបងប្អូនប៉ុន្តែមិនថាមិនស្រស់ស្រួលទេតែក្នុងពេលវាមានជាកម្មខុសច្រើនហើយនៅក្នុងតំណែងងពីពីនេះកម្ពុជាចិនមានភាពល្អប្រសើរជាងកម្ពុជាវៀតណាមដោយសារពេលវត្តតែកម្ពុជាចិនហាក់ដូចជារីកចម្រើនក្រោយទសវត្សរ៍ឆ្នាំ2000មកទេក៏ប៉ុន្តែមានភាពរឹងមាំខ្លាំងក៏ប៉ុន្តែវៀតណាមមានយូរអង្វែងមកហើយក៏ប៉ុន្តែហាក់ដូចជាមានភាពផុយស្រួយជាច្រើនចាប់ពីទសវត្សរ៍ឆ្នាំ2012តាឆ្នាំ2012នៅប្រទេសកម្ពុជាជាប្រទេសប្រធានសមាគមអាស៊ានលើកទី2បាទលើកទី2កម្ពុជាបានតែទៅរយៈបញ្ហាសមុទ្រចិនក្នុងផងជារយៈប្រជុំសម្ពោធអាស៊ានចាប់ពីនេះមកកម្ពុជានិងវៀតណាមហាក់ដូចជាមានភាពប្រកាន់ខុសហើយនឹងការសហប្រតិបត្តិការហាក់ដូចធ្លាក់នៅក្នុងកម្រិតមួយមិនការដែលអូសអើងបូកពីមុនឬក៏មានកម្រិតទំនាក់ទំនងនឹងអត់របួសនឹងរឹងមាំដូចចិនទេបាទដូចកម្ពុជាចិនទេអានេះហាក់ជាបាទនៅក្នុងចំណុចនេះអាចបញ្ជាក់ថាទំនាក់ទំនងកម្ពុជារវាងវៀតណាមទំនាក់ទំនងកម្ពុជាជាមួយចិនវៀតណាមទំនាក់ទំនងមើលឆ្នាំចិនគឺជាមិត្តដៃថែបក៏ដោយប៉ុន្តែយើងមើលទំនាក់ទំនងរបស់ចិននេះវិញគឺថាមានថាចិនមិនយកអ្នកណាជាសត្រូវទេគឺថាឲ្យតែចំណេញរបស់ខ្លួនគឺចិនចាប់នៅនឹងហើយតើតើមុខទៅអាចធានាថាចិននឹងពិតជានៅតែស្មោះជាមួយកម្ពុជាទេបើយើងមើលអំពីទំនាក់ទំនងពីដើមទីមកឆ្នាំ93ពី93មកគឺរដ្ឋាភិបាលចិននឹងចាប់ដៃផ្នែកពេជ្រទៅនៅពេលផ្នែកពេជ្រធ្លាក់ស្លឹកឆ្នោតទៅក៏ចិនបោះបង់មកចាប់ប្រប៉ាប្រជុំកម្ពុជាឡើងវិញតើនៅពេលខាងមុខទៀតតើចិននឹងអាចចាប់ប្រទេសផ្សេងទៀតជាដៃគូមើលឆ្នាំឬមិត្តដៃថែបទេអាចបោះបង់កម្ពុជានៅពេលណាមួយដោយប្រការណាមួយទេបើសិនជាកម្ពុជាអស់ពីដោយសម្បត្តិចិនបាទប្រវត្តិទំនាក់ទំនងកម្ពុជាចិនយើងឃើញកន្លងមកចិនតែងតែទំនាក់ទំនងជាមួយនឹងរដ្ឋាភិបាលឬក៏ហៅថាអ្នកកាន់អំណាចកម្ពុជាអញ្ចឹងនៅក្នុងទស្សនៈរបស់ចិនគេមានទស្សនៈមួយគឺថាមានមិត្តគ្នាសត្រូវមានតែផលប្រយោជន៍ខ្លាំងនេះដែលចិនវាប្រកាន់យកបានអញ្ចឹងទេកម្ពុជាបើសិនបើឈលលើគោលការណ៍ទំនាក់ទំនងហើយថានេះបើសិនបើកម្ពុជាប្រឡែងចោលគោលនយោបាយពីសហគមន៍អឺរ៉ុបនិងលោកខាងលិចកម្ពុជាអាចជួបវិបត្តិដូចពីអតីតកាលក៏ប៉ុន្តែបើកម្ពុជារក្សាជំហរបានកម្ពុជានៅតែមានតម្លៃសម្រាប់ចិនទេពីព្រោះសម្រាប់ប្រទេសចិនពង្រីកនៅទស្សនៈ BRI ឬក៏ហៅថាទស្សនៈផ្លូវខ្សែរបស់ចិននៅក្នុងតំបន់អាស៊ានអត់ចាប់ប្រទេសណាបានទេមានតែទំនាក់ទំនងមួយកម្ពុជាខ្លាំងទេដែលអាចគៀងគរប្រទេសសមាជិកអាស៊ានហ្នឹងឲ្យបងប្រុសខ្លួនបានហើយឡាវអត់មានព្រំដែនសមុទ្រទេមានតែកម្ពុជាទេយើងកម្ពុជាជាគោលដៅមួយសំខាន់សម្រាប់ទិសដៅនៅក្នុងសមុទ្រចិនខាងត្បូងហើយបើសិនបើថ្ងៃអនាគតកាលប្រទេសថៃបើកច្រកព្រំដែនមួយច្រកសមុទ្រដូចជីកព្រែកជីកមួយគេហៅចក្រាហ្នឹងគឺវាត្រូវឆ្លងកាត់ដឹកទំនិញពីមជ្ឈមបូព៌ាមកឆ្លងកាត់សមុទ្រចិនខាងត្បូងនេះវាត្រូវការឆ្លងកាត់សមុទ្រកម្ពុជានេះវាត្រូវការចាំបាច់ត្រូវការកំពង់ផែកម្ពុជាត្រូវការទីតាំងកម្ពុជាជាកន្លែងចូលជើងឬក៏ជាការរក្សាលំនឹងសន្តិសុខនយោបាយនៅក្នុងតំបន់បានល្អប្រសើរហើយបើសិនបើចិនប្រឡែងកម្ពុជាគឺចិនពិបាកទៅរកបញ្ហាផ្សេងទៀតដែលមានជំហរគ្រប់គ្រងចិនណាបាទមានតែកម្ពុជាទេអាចរក្សាបានបាទអញ្ចឹងមានថានៅពេលខាងមុខទៅចិនក៏អាចដូចវៀតណាមដែរខ្ញុំអត់យល់ឃើញថានៅខែមុខចិនដូចវៀតណាមទេតែខែខាងមុខទៅចិននៅតែត្រូវការកម្ពុជាហើយកម្ពុជាត្រូវការចិននៅក្នុងក្របខ័ណ្ឌមួយដែលអាស្រ័យទៅលើគណៈបកនយោបាយឡើងកាន់អំណាចគណៈបកប្រជាជនកម្ពុជាគឺត្រូវការចិនច្រើនមានជារួមចិននៅតែត្រូវការកម្ពុជាប៉ុន្តែមិនមែនថាស្មោះតែជាមួយគណៈបកប្រជាជនកម្ពុជារដ្ឋាភិបាលបច្ចុប្បន្នទេបើសិនជានៅពេលខាងមុខមានអ្នកណាដឹកនាំប្រទេសរឿងអីចិនអាចងាកទៅតាមទៀតជាទូទៅចិនមិនផ្អែកឬក៏ទំនាក់ទំនងល្អជាមួយគណៈបកចាញ់ឆ្នោតទេជាទូទៅរដ្ឋាភិបាលចិនឬក៏មហាអំណាចចិនតែមានទំនាក់ទំនងទៅលើអាជ្ញាធរឬក៏រដ្ឋាភិបាលដែលមានអំណាចពេញដៃអញ្ចឹងងាកមកវៀតណាមវិញការដែលបាត់ច្រកព្រំដែននៅពេលនេះរវាងប្រទេសទាំងពីរបើមើលអំពីផលប្រយោជន៍វិញណាដែលប៉ះពាល់ផលប្រយោជន៍ជាតិបើយើងមើលពីទំហំពាណិជ្ជកម្មវិញគឺក្នុងមួយឆ្នាំគឺទំហំពាណិជ្ជកម្មបញ្ចូលមកកម្ពុជាគឺរាប់ពាន់លានដុល្លារតែសម្រាប់កម្ពុជាទៅវៀតណាមវិញគឺតិចតួចបាទ
បើយើងផ្អែកទៅលើទិន្នន័យនាំចេញនាំចូលចាក់ពីឆ្នាំ2019ឬក៏2018វៀតណាមនាំមកកម្ពុជាច្រើនជាងកម្ពុជានាំទៅចិនអញ្ចឹងគណៈបិទច្រកពាណិជ្ជកម្មឬក៏បិទច្រកព្រំដែនផ្លូវគោកផ្លូវទឹកផ្លូវអាកាសនេះផលប្រយោជន៍ដែលខាតគឺវៀតណាមខាតច្រើនជាងកម្ពុជានាំទៅវៀតណាមទៅជាងវៀតណាមនាំចេញកម្ពុជាអញ្ចឹងហេតុផលនេះគឺវៀតណាមខាតច្រើនជាងក៏ប៉ុន្តែអ្វីដែលជាកត្តាប្រឈមគឺកម្ពុជានៅតែច្រកមួយទៀតត្រូវការច្រកថៃដែលត្រូវការជំនាញប្រើប្រាស់ឬក៏វត្ថុប្រើប្រាស់ផ្សេងៗដែលកម្ពុជាមិនទាន់អាចពេញសេចក្តីរាយការណ៍របស់ខ្លួនបានហ្នឹងគឺកម្ពុជាប្រឈមបញ្ហានេះក៏ប៉ុន្តែការបិទនេះបើសិនបើវាអស់ម្លាយទេវាកាន់តែយូរខ្ញុំគិតថាក៏ជាកត្តាមួយរុញឲ្យកម្ពុជានឹងពង្រឹងខ្លួននៅក្នុងការផលិតឬក៏ជំរុញកត្តាផលិតកម្មរបស់ខ្លួនឲ្យរីកចម្រើនឡើងវិញដែរបាទកម្ពុជាអាចជួបនឹងវិបត្តិអត់មានជួយចាក់ថ្មីទេមកទៅកម្ពុជាអាចខ្វះខាតវាមិនមែនអត់ទាំងស្រុងដោយសារច្រកទៀតទៅថៃមកដែរហើយកម្ពុជាមានច្រកជាមួយចិនអញ្ចឹងទេអាចបំពេញនៅសេចក្តីរាយការណ៍ប៉ុន្តែវាមិនឆ្លើយតបទាន់ពេលវេលាដូចវៀតណាមនាំមកច្រើនបាទលោកអង្គបណ្ដាចំណុចមួយទៀតតើអាចជាការល្អសម្រាប់កម្ពុជាវិញទេនៅពេលដែលខាងក្រសួងការបរទេសបានបញ្ជាក់ថាបរដ្ឋកម្ពុជាហាមជន់ទឹកដីហាមចូលមកកម្ពុជានេះបើយើងមើលលំហជនជាតិវៀតណាមគឺចូលមកកម្ពុជាច្រើនណាស់ទោះបីជាស្របច្បាប់ឬក៏មិនស្របច្បាប់រហូតដល់អ្នកខ្លះដោយតាំងទីលំនៅនៅកម្ពុជាទៀតនេះដែលមានការចោទប្រកាន់ពីខាងគណៈបកប្រឆាំងអីនោះបាទខ្ញុំគិតថាយើងនឹងការដាច់តំណែងបដិសន្ធនេះវាជាកត្តាមួយជំរុញឲ្យកម្ពុជានឹងមានអត្ថប្រយោជន៍អាចជំរុញឲ្យកម្ពុជានឹងពង្រឹងពីសមត្ថភាពក្នុងការផលិតរបស់ខ្លួនឯងដើម្បីបំពេញសេចក្តីរាយការណ៍ខ្លួនឯងទី2អាចទប់ស្កាត់ទៅលើចរន្តនៃការហូរចូលពីនិគមជនវៀតណាមជាច្រើនដែលមកកម្ពុជាហើយយើងពិបាកទប់ស្កាត់កន្លងមកអាជ្ញាធរយើងតែងតែខិតខំឲ្យប៉ុន្តែទប់ស្កាត់មិនបានច្រើនទេគឺមាននៅតែហូរចូលមកក្នុងទឹកដីកម្ពុជាហើយចាំទីនៅកម្ពុជាច្រើននេះជាហេតុផលមួយដែរក៏ប៉ុន្តែការចំណេញពីការទប់ស្កាត់នេះវាអាចជួយពង្រឹងគេហៅថាយន្តការមួយចំនួនណាតែបញ្ញាស្មារតីរដ្ឋាភិបាលកម្ពុជានៅក្នុងការឆ្លើយតបជារដ្ឋដែលមានស្មារតីជាមួយនឹងរដ្ឋដទៃទៀតនៅក្នុងតំបន់ហ្នឹងដើរតួនាទីនយោបាយការបរទេសវៀតណាមពីព្រោះបច្ចុប្បន្នកម្ពុជាហាក់ដូចជាងាកចេញពីអឺរ៉ុបពីអាមេរិកអញ្ចឹងអរិយាប័ត្រនយោបាយនេះក៏អាចជំរុញឲ្យរដ្ឋាភិបាលកម្ពុជាគិតឬក៏ពិចារណាទៅលើអរិយាប័ត្រទៅតាមអ្វីដែលនយោបាយរបស់ខ្លួនដែលប្រកាសថាឯករាជ្យអព្យាក្រឹតនឹងបានដែរមួយទីបើយើងមើលពីដើម្បីសុវត្ថិភាពប្រជាពលរដ្ឋទាំងសងខាងវិញជំងឺ COVID-19 នេះគឺជាជំងឺមួយដែលរីករាលដាលការបិទនេះតើដើម្បីទប់ស្កាត់នឹង COVID-19 នេះជាហេតុផលមួយល្អទៅវិញទេបាទក៏ទស្សនៈពលរដ្ឋវៀតណាមរដ្ឋាភិបាលវៀតណាមទប់ស្កាត់គឺខ្លាចពលរដ្ឋកម្ពុជាឬក៏ហៅថាអ្នកកើតជំងឺ COVID ពីកម្ពុជាទៅវៀតណាមដោយសារតែកម្ពុជាបើកចំហជើងហោះហើរជាមួយនឹងចិនឬក៏តំណែងមួយចិនពុំមានការរំបិទទេដោយឡែកវៀតណាមគឺមានការរំបិទដូច្នេះប៉ុន្តែបើយើងមើលពីតួលេខអ្នកឆ្លងពី COVID-19 នេះខាងវៀតណាមច្រើនជាងកម្ពុជាទៅតែក្នុង30ជាង70ទេហើយវៀតណាមជា100អ្នកហើយចឹងវាខុសគ្នា3-4ដងអញ្ចឹងបើសិនជាគិតពីទីគឺកម្ពុជាមានអត្ថប្រយោជន៍ផលវិជ្ជមានជាងខាងវៀតណាមទៅវិញទេបាទអរគុណច្រើនលោកអន្តររាបាទខ្ញុំប្រើលោកមានអ្វីបន្ថែមទេបាទខ្ញុំគ្រាន់តែចង់បន្ថែមថាកិច្ចសហប្រតិបត្តិការណាក៏ដោយទំនាក់ទំនងណាក៏ដោយក៏តែងតែមានការកម្មករការរួមដែរដូច្នេះហើយរដ្ឋាភិបាលកម្ពុជាគួរតែមានជំហរនិងគេហៅថាការពង្រឹងកត្តាផលិតកម្មខ្លួនឯងដើម្បីជៀសវាងការផលិតកម្មកត្តាផលិតកម្មពីខាងក្រៅតែពេលដែលមានវិបត្តិជួបការបិទច្រកព្រំដែនទេកម្ពុជាអាចជួបវិបត្តិទៅលើការនាំចេញទំនិញនេះដូច្នេះហើយបានជានៅក្នុងក្រុមសារនៃការស្វែងរកទៅខាងទីវៀតណាមនោះនៅក្នុងលិខិតរបស់ក្រសួងការបរទេសនេះហាក់ដូចជានៅរក្សាជំរុញនៅកិច្ចសហប្រតិបត្តិការនៃការនាំទំនិញចេញចូលឲ្យមាននិរន្តរភាពធម្មតាបាទអរគុណច្រើនលោកអែមសវណ្ណរាបាទអរគុណបាទ
បាទលោកអ្នកនាងកញ្ញាជាទីមេត្រីអ្នកជំនាញផ្នែកសុខភាពបង្ហាញពីវិធីសាស្ត្រមួយចំនួនក្នុងការជួយសង្គ្រោះបឋមដល់មនុស្សដែលដួលសន្លប់នៅទីសាធារណៈការបង្ហាញវិធីជួយសង្គ្រោះនេះគឺបន្ទាប់ពីមួយរយៈចុងក្រោយនេះមានករណីមនុស្សដួលសន្លប់តាមទីសាធារណៈជាញឹកញយក៏ប៉ុន្តែប្រជាពលរដ្ឋហាក់ដូចជាភ័យខ្លាចមិនហ៊ានចូលជួយដោយខ្លាចឆ្លងជំងឺ Covid-19 ពួកគេបានត្រឹមតែឈរមើលឬឈរថតពីចម្ងាយទៅវិញឯមន្ត្រីសង្គមស៊ីវិលយល់ថាក្រសួងសុខាភិបាលគួរតែធ្វើវីដេអូខ្លីមួយដើម្បីអប់រំអំពីវិធីជួយសង្គ្រោះបឋមនេះនិងផ្សព្វផ្សាយឲ្យបានទូលំទូលាយបាទអ្នកស្រីម៉ៅសិទ្ធានីពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកអ្នកនាងដូចតទៅអ្នកជំនាញផ្នែកសុខភាពសាធារណៈលើកឡើងថានៅពេលដែលឃើញមនុស្សដួលសន្លប់ហើយតែបែរជាមិនជួយឬក៏មិនរកវិធីជួយហើយនាំគ្នាឈរមើលនិងឈរថតគឺជាទង្វើអមនុស្សធម៌និងគ្មានបានផលប្រយោជន៍អ្វីឡើយអគ្គនាយកក្រុមហ៊ុន Meili J Coach Education និងជាអង្គការវិជ្ជបណ្ឌិតលោក Coach Meili មានប្រសាសន៍ថាករណីមនុស្សដួលសន្លប់នេះគឺមានហេតុផលច្រើនហើយមិនអាចចេះតែសន្និដ្ឋានថាពាក់ព័ន្ធនឹងជំងឺ Covid-19 នោះទេជួនកាលដួលសន្លប់គឺបណ្ដាលមកពីបញ្ហាអាកាសធាតុក្តៅខ្លាំងបញ្ហារោគបេះដូងនិងបញ្ហាខ្យល់កជាដើមចាលោកបន្តថាការឈរមើលមនុស្សកំពុងទៅដល់ខ្យល់ដោយមិនរកវិធីម្យ៉ាងដើម្បីជួយសង្គ្រោះនោះគឺអាចធ្វើឲ្យជនរងគ្រោះស្លាប់បានជាគំរូអាក្រក់មួយទី1បញ្ជាក់ថាប្រជាពលរដ្ឋយើងគឺមានការភ័យខ្លាចឈុះហេតុបញ្ជាក់ថាប្រជាពលរដ្ឋយើងអត់មានការយល់ដឹងចេះដឹងហើយប្រជាពលរដ្ឋយើងគ្មានការជួយទៅវិញទៅមកក្នុងពេលអាសន្នជាគំរូមួយអាក្រក់ទៅដល់អន្តរជាតិជំនួយមកហើយយើងនឹងខ្វះការចេះដឹងច្រើនយើងខ្វះការចេះជួយគ្នាអញ្ចឹងខ្ញុំគិតថាយើងគួរតែមានអាកប្បកិរិយាអញ្ចឹងវាធ្វើឲ្យគេមើលងាយយើងធ្វើឲ្យគេខ្លាចយើងតាមហើយធ្វើឲ្យព័ត៌មានទៅក្រៅថាយើងជាប្រជាជនមួយអត់មានការយល់ដឹងអត់មានការចេះដឹងយើងភ័យដល់អត់មានពិចារណាវិជ្ជបណ្ឌិតគួចមេលីឲ្យដឹងទៀតដែរថាមានវិធីងាយៗជាច្រើនដែលពលរដ្ឋអាចអនុវត្តនិងជួយសង្គ្រោះជីវិតមនុស្សដែលដួលសន្លប់ទៅតាមទីសាធារណៈចាលោកបញ្យល់ថាប៉ះសិនបើពលរដ្ឋមិនចេះពីរបៀបឬក៏បច្ចេកទេសនៃការជួយសង្គ្រោះបឋមទេគឺពួកគេអាចទូរស័ព្ទទៅអ្នកជំនាញឬក៏ឡានពេទ្យដើម្បីជួយជនរងគ្រោះជាបន្ទាន់ម្យ៉ាងវិញទៀតពួកគេក៏អាចសួរនាំគ្រូពេទ្យអំពីរបៀបជួយសង្គ្រោះបឋមមុននឹងឡានពេទ្យមកដល់ផងដែរជាធម្មតាយើងពេលរងហៅពេទ្យមកជួយបាទពួកមានពេទ្យច្រើននៅស្រុកខ្មែរក៏យើងមានពេទ្យអាំប៊ូឡុងតាមឡើងស្រុកខ្មែរគេមាន1.5ទៅ5ចឹងទៅនៅចំនេះគេមានឡានវត្តចឹងណាបាទយើងមានប្រព័ន្ធដូចគ្នាអញ្ចឹងជាពលរដ្ឋយើងគួរតែធ្វើអញ្ចឹងព្រោះមិនមែនថាយើងជួយអត់ទេអ្នកខ្លះក៏អត់ដឹង ABC ណាធ្វើ CPR ហ្នឹងអត់ចេះទេដូច្នេះជួនកាលក៏មិនអាចជួយបានអញ្ចឹងមិនសន្មតថាគាត់អត់មានចិត្តជួយទេអញ្ចឹងបើហើយយ៉ាងហោចណាស់ក៏មិនបានចេះជួយក៏យើងអាចចេះតាក់ទងឲ្យអ្នកជំនួយជាមកដែរតាមបច្ចេកទេសរបស់គេចឹងណាចាអ្នកជំនាញផ្នែកសុខភាពសាធារណៈរូបនេះបន្តទៀតថាចំពោះអ្នកដែលចេះពីរបៀបជួយសង្គ្រោះបឋមនោះគឺក្នុងករណីឃើញជនរងគ្រោះដួលសន្លប់គឺត្រូវតែធ្វើចលនាសង្កត់លើបេះដូងឬហៅកាត់ថា CPR ដើម្បីឲ្យបេះដូងដំណើរការឡើងវិញមុនដែលរថយន្តសង្គ្រោះមិនទាន់មកដល់វិធីជួយនោះពួកគេអាចពាក់ស្រោមដៃពាក់ម៉ាស់ការពារហើយប្រសិនបើគ្មានគឺអាចប្រើអាវឬក្រមារុំដៃនិងមុខហើយបន្ទាប់មកត្រូវលាងសម្អាតដៃនោះវិញចាលោកវិជ្ជបណ្ឌិតគួយមេលីបន្ថែមថាប្រសិនបើជនរងគ្រោះមានជំងឺបេះដូងហើយមិនមានមនុស្សជួយធ្វើចលនាបេះដូងទាន់ពេលវេលានោះទេគឺជនរងគ្រោះអាចស្លាប់បានទី1យើងអាចមានម៉ាស់ជាប់ខ្លួនពាក់ម៉ាស់យើងសូមដៃយើងអាចពាក់សូមដៃហើយយើងអាចជិះចគាត់មានដង្ហើមឬអត់ហើយបើអត់ទេបើគាត់កាំបេះដូងយើងអាចជួយធ្វើ CPR ឲ្យគាត់តាមជំទ្រូងដើម្បីឲ្យចលនាដើរវិញចឹងទៅចឹងណាបាទតែមានវិធីសាស្ត្រច្រើនហើយបើអត់មានសូមដៃទេយើងអាចយកអីពាក់បដោះសន្នអីចឹងទៅដើម្បីជួយការពារខ្លួនប៉ុន្តែខ្ញុំគិតថាប្រជាជនភូមិចំនួននេះគឺមិនមែនចិត្តតែរោគ COVID-19 ទេគឺច្រើនចិត្តតែខ្យល់កោដោយសារគាត់ខ្សោយពីមុនក៏មានដែរប៉ុន្តែគេមិនសូវយកចិត្តទុកដាក់ហើយគេមិនចាប់បានថតផ្សាយចឹងបើមិនជាគាត់មានជំងឺបេះដូងយើងអត់ធ្វើ CPR ចលនាជួយបេះដូងគាត់ទៅពេលទេគាត់នឹងអាចស្លាប់បាទព្រោះមនុស្សយើងអុកស៊ីហ្សែនអត់ទៅប្រមាណនាទីគាត់អាចស្លាប់ហើយប៉ុន្តែបើយើងជួយធ្វើខ្យល់ចលនាឲ្យគាត់យើងអាចជួយគាត់មានជីវិតបដោះសន្នដើម្បីឲ្យគាត់ចូល emergency តនចឹងណាបាទការលើកឡើងនេះគឺនៅបន្ទាប់ពីករណីមនុស្សដួលសន្លប់
ឬប្រកាសតាមដងទីសាធារណៈកើតឡើងជាញឹកញាប់នៅក្នុងប្រទេសកម្ពុជាហើយមនុស្សដែលនៅក្បែរជនរងគ្រោះហាក់មិនបានធ្វើអ្វីសោះដោយសារតែពួកគេខ្លាចនឹងសន្និដ្ឋានថាអាចជាជំងឺ COVID-19 ស្ថិតក្នុងស្ថានភាពនោះគេសង្កេតឃើញថាអ្នកខ្លះធ្វើមើលរំលងខ្លះទៀតឈមមើលធ្វើពងើយហើយខ្លះទៀតបានត្រឹមតែទាញទូរស័ព្ទថតមនុស្សដែលកំពុងដេកកដកខ្យល់ទៅវិញរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកមុំមិនហេងនិងមន្ត្រីជាន់ខ្ពស់ក្រសួងសុខាភិបាលដទៃទៀតតែងតែអះអាងថារាល់ករណីដួលសន្លប់មួយរយៈនេះគឺមិនមែនដោយសារតែជំងឺផ្លូវដង្ហើមកូវីដទេហើយចាត់ទុកថាគ្មានផលប្រយោជន៍អ្វីទេនៅពេលដែលឃើញករណីដួលសន្លប់ហើយបែរជាថតបង្ហោះ Facebook ទៅវិញទោះជាយ៉ាងណាទាំងរដ្ឋមន្ត្រីនិងមន្ត្រីក្រសួងសុខាភិបាលមិនបាននិយាយប្រាប់ថាតើពួកគេត្រូវជួយដូចម្ដេចខ្លះហើយក៏ត្រូវការពារខ្លួនដូចម្ដេចនៅពេលដែលប៉ះពាល់ជនរងគ្រោះនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យមានប្រសាសន៍ថាអិរិយាបថរបស់បរិវត្តខ្មែរមួយរយៈចុងក្រោយនេះគឺផ្ទុយស្រឡះពីអ្វីដែលលោកធ្លាប់ឃើញពីមុនគឺថានៅពេលដែលមានមនុស្សដួលសន្លប់ឬក៏ប្រកាច់នោះគេតែងតែមានមនុស្សរត់ទៅជួយធ្វើចលនាបេះដូងបក់ផ្លិតឬក៏ខ្លះទៀតស្រោចទឹកជាដើមលោកក៏បានស្នើសុំឲ្យក្រសួងសុខាភិបាលគួរតែផលិតវីដេអូអប់រំខ្លីៗអំពីរបៀបជួយសង្គ្រោះបន្ទាន់នៅពេលដែលឃើញមនុស្សបាត់ស្មារតីនៅតាមទីសាធារណៈហើយនឹងធ្វើការផ្សព្វផ្សាយវីដេអូនោះឲ្យបានទូលំទូលាយការជួយគ្នានេះគឺជាទឹកចិត្តសប្បុរសធម៌មួយដែលមនុស្សគ្រប់រូបត្រូវតែមានអញ្ចឹងដើម្បីប្រែក្លាយទឹកចិត្តមោះមុតនៅក្នុងការជួយគ្នាហ្នឹងការផ្ដល់ជំនាញទៅដល់មនុស្សទូទៅហើយសប្តាហ៍ថ្ងៃនេះគឺងាយណាស់នៅក្នុងការរៀនណាអាចផលិតជាវីដេអូឃ្លីបហើយបង្ហោះចូលក្នុង YouTube ឬក៏ចែកចាយតាមរយៈខិត្តប័ណ្ណអំពីរបៀបជួយនឹងការសរសេរបរិយាយជំនាញទី1ទៅជួយម៉េចមុននឹងជួយនឹងគេត្រូវធ្វើម៉េចទៅម៉េចអីគួរតែត្រូវបានយកចិត្តទុកដាក់បង្រៀនមនុស្សឲ្យចេះណាហើយយកល្អគួរតែមានការហាត់សរពីរបៀបជួយហ្នឹងនៅប្រទេសខ្លះហ្នឹងខ្ញុំដឹងពីយុវជនហ្នឹងគេចេះជួយពេលរបៀបខ្លួនអាចចោរថយន្តបុកគ្នាឲ្យឆេះទៀតហ៎អញ្ចឹងរថយន្តបុកគ្នាទៅឆេះមនុស្សនៅក្នុងហ្នឹងគេតែជួយរបៀបណាឬឲ្យពលរដ្ឋខ្មែរយើងមិនស្រួលមិនទាន់ចេះបាញ់អូស្មန်បាញ់ផលិតអាគីភ័យអាទុយហ្នឹងផងមិនស្រួលអ្នកខ្លះអសីស្រីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងសុខាភិបាលលោកលីសវណ្ណនិងអ្នកស្រីអៅវ៉ាន់ឌិនបានទេដោយសារតែទូរស័ព្ទចូលពុំមានអ្នកទទួលចាត់ស្ថិតក្នុងបរិបទដែលបរិវត្តភ័យខ្លាចការឆ្លងរាតត្បាតជំងឺ COVID-19 នេះលោកបញ្ចប់បណ្ឌិតគូចមេលីអំពាវនាវដល់ប្រជាពលរដ្ឋកុំឲ្យរើសអើងគ្នានិងកុំឲ្យភ័យស្លន់ស្លោខ្លាំងពេកពីព្រោះថាអេយ៉ាបតបែបនេះมันអាចជួយអ្វីបានទេតែផ្ទុយទៅវិញកាន់តែធ្វើឲ្យប្រព័ន្ធការពាររាងកាយចុកខ្សោយហើយនឹងកាន់តែឈឺលើសដើមលោកក៏បានណែនាំឲ្យប្រជាពលរដ្ឋគ្រប់រូបត្រូវធ្វើជាគំរូល្អមានភាពជាមនុស្សធម៌ក្នុងខ្លួនហើយចេះអនុវត្តពិធីអនាម័យខ្លួនប្រាណដូចជាលាងដៃជាមួយសាប៊ូឬក៏ជាតិអាល់កុលឲ្យបានញឹកញាប់ទុកមាត់និងច្រមុះនៅពេលក្អកនិងផ្ដាសាយហើយចោលក្រដាស់ទាំងនោះទៅក្នុងធុងសម្រាមភ្លាមតែលើពីនេះបរិវត្តគ្រប់រូបត្រូវទទួលទានបន្លែផ្លែឈើនិងទឹកឲ្យបានច្រើនដើម្បីជួយពង្រឹងប្រព័ន្ធការពាររាងកាយឲ្យបានរឹងមាំចានាងខ្ញុំមកសុធានីអាស៊ីសេរីពីរដ្ឋធានី Washington បាទក្រុមស្ត្រីបម្រើនៅផ្នែកសេវាកំសាន្តដូចជាក្លឹបកំសាន្តនិងការ៉ាអូខេជាដើមបាត់បង់ការងារភ្លាមនៅពេលដែលរដ្ឋាភិបាលផ្អាកការងារនេះសង្គមស៊ីវិលជាពិសេសសហជីពកម្មករក្នុងផ្នែកនេះរំពឹងថារដ្ឋាភិបាលនឹងជួយដោះស្រាយធ្វើយ៉ាងណាឲ្យពួកគេអាចពន្យាពេលបង់ប្រាក់សងបំណុលធនាគារនិងស្ថាប័នមីក្រូហិរញ្ញវត្ថុអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍អំពីរឿងនេះស្ត្រីធ្វើការនៅក្លឹបកំសាន្តនានាលើកឡើងពីក្តីបារម្ភស្រដៀងគ្នាថាវិធានការផ្អាកបណ្ដោះអាសន្ននៅទីតាំងក្លឹបកំសាន្តការ៉ាអូខេដែលជាវិធានការបន្ទាន់របស់រដ្ឋាភិបាលដើម្បីទប់ស្កាត់ការឆ្លងរាលដាលជំងឺ COVID-19 នោះនឹងធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ពួកគេស្រីលីនជាអ្នកធ្វើការនៅក្លឹបការ៉ាអូខេមួយកន្លែងក្នុងរាជធានីភ្នំពេញឲ្យដឹងថាការងាររបស់នាងនិងស្ត្រីជាច្រើនអ្នកផ្សេងទៀតត្រូវផ្អាកភ្លាមដោយមិនបានត្រៀមទុកជាមុនហើយវាក៏ប៉ះពាល់ដល់ជីវភាពរបស់នាងភ្លាមដែរស្រីលីនបន្តថាក្រៅពីប្រឈមនឹងខ្វះខាតក្នុងជីវភាពរស់នៅប្រចាំថ្ងៃនាងក៏ពុំមានប្រាក់សម្រាប់បង់សងទៅធនាគារដែរ
ស្រីលីនបញ្ជាក់ថានាងជំពាក់ប្រាក់ធនាគារជាង$1000ដែលតម្រូវឲ្យបង់រំលោះរៀងរាល់ខែបន្ថែមលើប្រាក់ចំណាយផ្សេងទៀតក្នុងមួយខែមិនយកអាចច្រើនទេគាត់តែការគិតគូរពីពាក្យនឹងយកអត់ជាក់គឺវាទៅហួចមួយគ្រាណាបងតែឥឡូវគឺបាត់ពីឆឹងអញ្ចឹងមិននឹងធ្វើថាដោះស្រាយតាមវិធីយ៉ាងម៉េចទៀតបងអត់យល់ដែរពីតែសម្រាប់ទៅយើងការហូបចុកអត់ដែរដូចជាណាយើងត្រូវចំណាយទៅមួយថ្ងៃអត់ចុក5ម៉ឺនទៅ4ម៉ឺនដែរអញ្ចឹងខ្ញុំអត់ដាក់ចំណាយតែបើឥឡូវយើងបាត់ចំណូលក៏អត់តែចំណាយខ្លួនរហូតស្រីលីនបន្តថាខាងភាគីម្ចាស់ក្លឹបខារ៉ាអូខេសម្រាប់ផ្ដល់ឲ្យពួកនាងនៅប្រាក់ខែចុងក្រោយចំនួន$50និងពុំធានាចំពោះការចំណាយនៅពេលខាងមុខនោះឡើយនាងប្រាថ្នាឲ្យអាជ្ញាធរពាក់ព័ន្ធយកចិត្តទុកដាក់ដល់ពួកនាងដើម្បីដោះស្រាយការលំបាកនៅពេលនេះអរនេះជួយឆ្លៃបងជួយតាមវិស័យទឹកលោកឲ្យចិត្តស្ដាប់ទៅបងតែគេស្អាតយើងជួយខែសិនគេជួយយើងក្នុងការស្ថានភាពយើងទៅពីអត់យើងឥឡូវបងធ្វើបងតែសម្រាប់គ្រឿងមកទៀតហើយផ្ទះគេអត់ជួយយើងក្នុងខែហ្នឹងបងរដ្ឋាភិបាលលោកហ៊ុនសែនកាលពីថ្ងៃទី17ខែមីនាបានផ្អាកបណ្ដោះអាសន្នរាល់ការជួបប្រជុំតាមទីសាធារណៈការប្រគំតន្ត្រីដែលមានមនុស្សចូលរួមកកកផ្អាកសេវាកម្មក្លឹបកំសាន្តខារ៉ាអូខេនិងរោងភាពយន្តឆ្លើយតបនឹងវិធានការនេះសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាបានចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី17ខែមីនាដោយស្វាគមន៍ចំណាត់ការរដ្ឋាភិបាលក្នុងការទប់ស្កាត់ជំងឺ Covid-19 ប៉ុន្តែបានទាមទារឲ្យអាជ្ញាធរពាក់ព័ន្ធយកចិត្តទុកដាក់ដោះស្រាយបញ្ហាចម្បងចំពោះមុខចំនួន3ចំណុចធំៗដែលក្នុងនោះរួមមានពិនិត្យគាំពៀផ្នែកហិរញ្ញវត្ថុផ្គត់ផ្គង់មូលដ្ឋានហូបចុកស្នាក់នៅគាំទ្រការព្យាបាលជំងឺសម្រាប់ពួកគេនិងគ្រួសារពិនិត្យមើលការពន្យាពេលសមបំណុលធនាគារនិងស្ថាប័នមីក្រូហិរញ្ញវត្ថុប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាអ្នកនាងអ៊ូទេផូលីនលើកឡើងថាកម្មករនៅក្នុងវិស័យកាត់ដេរនិងសហគ្រាសផ្សេងទៀតទទួលបានការគាំទ្រពីនយោជកនិងពីរដ្ឋាភិបាលដែលខុសប្លែកពីក្រមស្ត្រីនៅក្នុងផ្នែកសេវាកម្មកំសាន្តប្រពន្ធដដែលបន្តថាអាជ្ញាធរពាក់ព័ន្ធគួរតែមានការគាំពៀដល់ស្ត្រីនៅក្នុងផ្នែកសេវាកំសាន្តដើម្បីឲ្យពួកគេទទួលបានការធានាថាពួកគេមានជីវភាពសមរម្យមិនធ្លាក់នៅក្នុងភាពតោកយ៉ាកវិស័យកាត់ដេរពុំមានប្រែនធំមានអីទៅជាកន្លែងដែលដាក់សម្ពាធប៉ុន្តែសម្រាប់ពួកគាត់គឺអត់មានកន្លែងដែលដាក់សម្ពាធបានទេព្រោះភាគច្រើនអតិថិជននៅក្នុងស្រុកហើយតកែភាគច្រើនក៏នៅក្នុងស្រុកដែរគឺមានរដ្ឋាភិបាលទេដែលចេញមកត្រូវធ្វើអន្តរាគមន៍លើការដឹកនាំមានគុណធម៌ទៀតត្រូវអាចឲ្យពលរដ្ឋហ្នឹងគាត់ទទួលបានការការពារមួយមានន័យថាមិនធ្លាក់ទៅក្នុងភាពអត់ឃ្លានមិនធ្លាក់ទៅក្នុងស្ថានភាពតោកយ៉ាកនៅពេលដែលអត់ការងារធ្វើដែរនៅក្នុងវិស័យកាត់ដេរនិងដេរស្បែកជើងរដ្ឋាភិបាលប្រកាសថានឹងផ្ដល់ប្រាក់ 60% នៃប្រាក់ឈ្នួលគោលរបស់ពួកគេដែលក្នុងមួយខែពួកគេអាចទទួលបានប្រាក់ឧបត្ថម្ភប្រមាណ$120ដែលក្នុងនោះមួយផ្នែកបានពីរដ្ឋាភិបាលនិងមួយផ្នែកទៀតបានពីភាគីនយោជកការផ្ដល់ប្រាក់ឧបត្ថម្ភនេះគឺនៅពេលរោងចក្រព្យួរកិច្ចសន្យាការងារកម្មករហើយពួកគេត្រូវចូលរួមវគ្គបណ្ដុះបណ្ដាលរៀបចំដោយក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនារីជានៃការម្នាក់នៅក្នុងហាងខារ៉ាអូខេក្នុងរាជធានីភ្នំពេញសុំលាក់ឈ្មោះលើកឡើងថាប្រសិនបើមានប្រាក់ឧបត្ថម្ភបន្តិចបន្តួចសម្រាប់ដោះស្រាយជីវភាពនិងអាចពន្យាពេលបង់ប្រាក់សងធនាគារបាននោះគឺជាដំណោះស្រាយល្អមួយសម្រាប់ពួកនាងនៅពេលនេះជារួមទៅបើសិនជារដ្ឋាភិបាលអាចជួយប្រហែលជា 50% ឥឡូវប្រឡងពេលហ្នឹងគឺពួកខ្ញុំអត់មានការងារធ្វើតាំងពីបិទ KTV មកតែខ្ញុំមួយខែ100ជាងអញ្ចឹងណាហ្មងហើយយើងរកពូផ្សំរងថ្ងៃបានទីផ្សារខ្លាំងអញ្ចឹងស្ងាត់លើនឹងការចាយវាយបង់ជាបង់ផ្លៃផ្ទះជួលទឹកភ្លើងអាស៊ីសេរីព្យាយាមទូរស័ព្ទសុំការឆ្លើយតបរឿងនេះពីអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានតែលោកមិនលើកទូរស័ព្ទនៅថ្ងៃទី19ខែមីនាចំណែកអ្នកនាំពាក្យក្រសួងកិច្ចការនារីអ្នកស្រីម៉ានចិន្តាឆ្លើយតបតាមបណ្ដាញសង្គម Telegram ថាអ្នកស្រីនឹងឆ្លើយតបបញ្ហានេះនៅក្រោយការពិភាក្សាជាមួយមន្ត្រីនៅក្រសួងបានបញ្ចប់សេចក្តីថ្លែងការណ៍របស់សហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាបញ្ជាក់ថាការផ្អាកការងារនៅក្នុងវិស័យសេវាកម្មកំសាន្តនិងភាពយន្តនឹងធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់អ្នកធ្វើការនៅក្នុងវិស័យនេះប្រមាណ 80,000 នាក់នៅទូទាំងប្រទេសដែលភាគច្រើនគឺជាស្ត្រីចា៎នេះខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ប្រធានាធិបតី Washington
បាទលោកអ្នកនាងកញ្ញាជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់អាស៊ីសេរីសម្រាប់រាត្រីថ្ងៃប្រហ័សនេះចាប់តែត្រឹមនេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារ